بسم الله الرحمن الرحيم. الحمد لله الذي هدانا إلى صراط مستقيم، صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين. وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيم. بمقول الإسلام تقحجة تسر لين نكنا ميرين توحيد بوجين تغيني យើងចូលដល់ជំពូកទី5ឬក៏យើងអាចនិយាយថាជាមេរៀនទី5នៅក្នុងគីតាប Fathul Majid li Sharh al-Kitab al-Tawhid អ្នកនិពន្ធបានដាក់ចំណងជើងនៅក្នុងមេរៀននេះថា Bab Tafsir Tawhid wa Shahadati an la ilaha illallah មានន័យថាជំពូកបកស្រាយអំពី Kalimah Tawhid ហើយនិង Kalimah Shahadati an la ilaha illallahយើងបានដឹងហើយថាមេរៀនទី1ទី2ទី3ទី4របស់យើងនោះគឺសំដៅទៅលើអត្តមភាពរបស់តៅហ៊ីតហើយអ្នកនិពន្ធបានលើកឡើងនៅយុត្តកូរ៉ាននិងហាឌីសរបស់រ៉ាសូលសឡាំក៏ដូចជាបញ្ជាក់ថាអ្នកណាហើយដែលមានតៅហ៊ីតនៅក្នុងខ្លួនថាតើសំវាសនារបស់គាត់បានយ៉ាងម៉េចគឺបានសុរគររបស់អល់ឡោះជាម្ចាស់ដូចគ្នាដែរត្រូវមានការកោតខ្លាចអំពីប្រកាសរិកបើសិនជាអ្នកនោះមានតៅហ៊ីតនៅក្នុងខ្លួនចឹងនៅក្នុងជំពូកនេះអ្នកសារ៉ាបានលើកឡើងថាជាការបន្ថែមបកស្រាយបន្ថែមទៅលើអត្តន័យកាលីម៉ាតោហ៊ីតឬក៏លើកឧទាហរណ៍នៅក្នុងអាយាទកូរ៉ានដែលបង្ហាញថាអ្នកដែលមានតោហ៊ីតគឺមានសិហ្វាត់យ៉ាងដូចម្តេចដូចនេះដែរគឺអ្នកដែលមានកាលីម៉ាសហាដាតុអល់ឡាអ៊ីឡាហ៊ីឡឡោះថាតើគាត់ត្រូវប្រព្រឹត្តទង្វើណាខ្លះហើយទៅបោះបង់ទង្វើណាខ្លះនេះគឺជាអត្តន័យរួមនៅក្នុងមេរៀនរបស់យើងថ្ងៃនេះអ្នកនិពន្ធបានលើកឡើងនៅអាយាទកូរ៉ានជាច្រើនកន្លែងដែលក្នុងនោះគឺគាត់បានលើកឡើងនៅអាយាទកូរ៉ាននៅក្នុងសូរ៉ាអាល់អ៊ីស្រអាអាយាទទី56និង57នៅក្នុងបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាអាល់អ៊ីស្រអនេះថាអូស៊ូប៊ីឡាហ៊ីមីនាសៃតានរ៉ាជីមប៊ីស្មិលឡាហ៊ីរ៉ាហ្មានរ៉ាហ៊ីមقل ادعوا الذين زعمتم من دونه فلا يملكون كشف الضر عنكم ولا تحويلا មានន័យថាអោមូហាម៉ាត់ចូលអ្នកនិយាយទៅកាន់ពួកមូស្រីគីមានន័យថាពួកអ្នកដែលស្រិកដល់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាថាចូលពួកអ្នកអំពាវនាវអ្នកណាហើយឬក៏បុគ្គលដែលពួកអ្នកអះអាងថាពួកគេនឹងជាម្ចាស់ផ្សេងពីអល់ឡោះដូអាដូអាសុំពីពួកនឹងថាមានន័យថាសំដៅទៅលើអ្នកដែលពួកមូស្រីគីនយកធ្វើជាម្ចាស់គោរពពួកគេផ្សេងពីអល់ឡោះជាម្ចាស់អញ្ចឹងនប៊ីអល់ឡោះជាម្ចាស់បានប្រាប់នប៊ីមូហាម៉ាត់ឲ្យប្រាប់ពួកវាទៅឲ្យវាអំពាវនាវបួងសួងសុំពីអ្នកនឹងទៅអញ្ចឹងហ្វាឡាយ៉ាំលីគូនកាស្វដារូអង្គុំវ៉ាឡាតាហ្វីឡាហើយអល់ឡោះបានបញ្ជាក់ស៊ីហ្វាត់បុគ្គលដែលគេយកធ្វើជាម្ចាស់ឬក៏ជាអ្នកដែលគេអះអាងថាជាអ្នកអាចជួយគេបាននោះគឺអ្នកទាំងអស់នោះមិនអាច
គេហៅថាមិនអាចបំបត្តិបាបកម្មពីពួកអ្នកបានទេឬក៏លុបបំបត្តិអ៊ីអានគេហៅថាគ្រោះមហន្តរាយផ្សេងផ្សេងដែលអល់ឡោះដាក់ឲ្យលើបុគ្គលនឹងហើយឬក៏លើពួកឯងហើយអ្នកដែលឯងយកធ្វើជាម្ចាស់មិនអាចជួយណែអត់បានទេតែខាន់វាឡាតាហ្វីឡាហើយពួកគេក៏មិនអាចនាំមកបាបនាំមកគ្រោះថ្នាក់នេះទៅឲ្យអ្នកណាផ្សេងក្រៅពីពួកអ្នកដែរមានន័យថាបុគ្គលណាហើយដែលអល់ឡោះដាក់បលើអីមួយហើយក្រៅពីអល់ឡោះគ្មានអ្នកណាមួយដាច់ខាតដកយកបលើនឹងជិះបានទេចឹងនេះគឺជាអ្វីដែលអល់ឡោះបញ្ជាក់ប្រាប់នៅក្នុងសូរ៉ាអ៊ីស្រអ៊ីយ៉ាទី56ចឹងជុំវិញបញ្ហានេះឬក៏ក្នុងបន្ទូលរបស់អល់ឡោះជាម្ចាស់នេះគឺចង់បង្ហាញថាកាលណាបុគ្គលណាហើយមានតោហេតនៅក្នុងខ្លួនគឺមិនត្រូវពាក់ព័ន្ធយកអ្វីយកអ្វីផ្សេងឬក៏បុគ្គលណាស្វែងធ្វើជាម្ចាស់ក្រៅពីអល់ឡោះជាម្ចាស់ឡើយដាច់ខាតអត់បានទេអត់បានទេអល់ឡោះបានបន្តនៅក្នុងសូរ៉ានៅក្នុងសូរ៉ាដដែលអាយ៉ាត់បន្ទាប់ថាأولئك الذين يدعون يبتغون إلى ربهم وسيلة أيهم أقرب ويرجو رحمته ويخافون عذابه إن عذاب ربك كان محذورا ហើយពពួកអ្នកដែរមានន័យថាពពួកអ្នកកន្លែងនេះសំដៅទៅលើពពួកអ្នកដែរគេយកធ្វើជាម្ចាស់ពេលខ្លះម្ចាស់ខ្លួនអត់ដឹងខ្លួនទេប៉ុន្តែគេយកធ្វើជាម្ចាស់យកធ្វើជាព្រះយកធ្វើជាអីណាចឹងអ្នកនោះជាអ្នកដែលពួនឯងគេហៅថាជាម្ចាស់ដែលគេអំពាវនាវដែលគេបួងសួងទៅរកនោះចឹងអ្នកនោះក៏ជាអ្នកដែលត្រូវការម្ចាស់ដែរត្រូវការមធ្យោបាយទៅរកម្ចាស់ដ៏ពិតប្រាកដដែរអាយុហុំអក្រប់ហើយគេប្រឡងប្រជែងគ្នាអ៊ីបាដាតទង្វើរបស់គេដើម្បីឲ្យបានទៅទទួលបានការយល់ព្រមពីអល់ឡោះជាម្ចាស់ចឹងចំណុចនេះក្នុងអាយ៉ាត់នេះគឺចង់សំដៅទៅលើថាសមាសភាពដែលគេយកធ្វើជាព្រះឬក៏សមាសភាពដែលគេយកធ្វើជាទីពឹងផ្សេងពីអល់ឡោះនោះអ្នកទាំងអស់នោះក៏ត្រូវការអល់ឡោះជាម្ចាស់ដែរចឹងរឿងអីដែលអ្នកផ្សេងទៅយកបុគ្គលដែលត្រូវការអល់ឡោះដែរធ្វើជាអល់ឡោះវាអត់ត្រូវអល់ឡោះចង់បង្ហាញថាវាអត់ទេចឹងកន្លែងនេះក៏អល់ឡោះចង់បង្ហាញថាអ្នកនោះអ្នកដែលគេយកធ្វើជាព្រះនោះជាអ្នកខ្ទន់ខ្សោយជាអ្នកដែលខ្វះលទ្ធភាពជាអ្នកដែលមិនអាចជួយពួកអ្នកឯងបានទេរឿងអីអ្នកឯងទៅយកអ្នកនោះធ្វើជាព្រះក្រៅពីអល់ឡោះជាម្ចាស់នេះគឺជាបន្ទូលរបស់ឡោះជាម្ចាស់ដាក់ឧទាហរណ៍ឲ្យយល់ពួកយើងសង្កេតឃើញមើលសង្កេតមើលតើអ្នកដែលគេយកធ្វើជាម្ចាស់ហ្នឹងមានអ្នកណាមករស់ទេមានតែស្លាប់គ្មានទេគ្រោះថ្នាក់ផ្សេងផ្សេងជួបគេជួបដូចគ្នាជួបបលើអីគេជួបបលើដូចគ្នាមានតែគ្មានលទ្ធភាពជួយមានតែខ្លួនឯងជួយមិនបានខ្លួនឯងផងរឿងអីដែលទៅជួយអ្នកដទៃកើតជួយមិនកើតទេនេះគឺជាអ្វីដែលអល់ឡោះចង់បញ្ជាក់បង្ហាញដាក់ទៅលើពពួកមួយស្រីគីនពីព្រោះអ្នកខ្លះជំនឿខ្លះអ្នកខ្លះក៏យកម្លាយកាត់ដែលយកយិនយកអីធ្វើជាអ្នកទីពឹងក្រៅពីអល់ឡោះជាម្ចាស់ហើយក្នុងពេលដែលម្លាយកាត់ស្ដាប់បទបញ្ជារបស់អល់ឡោះម្លាយកាត់អល់ឡោះឲ្យស្លាប់យិនគ្មានលទ្ធភាពដែលអាចជួយខ្លួនឯងឲ្យរស់រានមានជីវិតបន្តនៅពេលដែលអល់ឡោះកំណត់ផងរឿងអីទៅអាចខ្លាំងទៅជាអ្នកដែលអាចជួយអ្នកដទៃបានគឺអត់បានទេនេះគឺអល់ឡោះដាក់ឧទាហរណ៍នេះឲ្យនៅពេលយើងប្រាប់ពពុមួយស្រីគីនអារ៉ាប់ថាក្រៅពីអល់ឡោះគឺមិនអាចណណាជួយពួកអ្នកបានទេវាយរយូរ៉ះម៉ាតាវាយខោហ្វូនអាហ្សាបអិនអាហ្សាបរ៉ប៊ីកាកានម៉ហ្ឌូរ៉ាហើយពួកគេមានន័យថាអ្នកដែលគេយកធ្វើជាម្ចាស់នោះធៀបពិតនោះគ្នាសង្ឃឹមរ៉ះម៉ាត់របស់អល់ឡោះដែរហើយគ្នាខ្លាចអាហ្សាបរបស់អល់ឡោះដែរពីព្រោះអាហ្សាបរបស់ម្ចាស់របស់អ្នកអៅមូហាំម៉ាត់គឺជា
អាដាពីហៅថាបាបកម្មឬក៏ទណ្ឌកម្មដែលត្រូវគេខ្លាចទាំងអស់គ្នាមានន័យថាជាបាបកម្មដែលគ្រោះថ្នាក់ណាស់ដែលមិនអាចអ្នកណាមួយប្រហើនឬក៏បណ្ដាច់បណ្ដោយខ្លួនរហូតដល់ទទួលនូវបាបកម្មពីអល់ឡោះទេបាបកម្មដែលគួរឲ្យគេកោតខ្លាចបំផុតនូវបាបកម្មរបស់អល់ឡោះជាម្ចាស់នោះឯងអញ្ចឹងមានន័យថានៅក្នុងអាយត្តិនេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាអ្នកដែលមានតោហេតុពិតប្រកបគឺជាអ្នកដែលមិនត្រូវយកអ្វីផ្សេងធ្វើជាម្ចាស់ទេឬក៏ពឹងអ្វីផ្សេងឬក៏បុគ្គលណាផ្សេងឲ្យគេហៅថាជួយក្រៅពីអល់ឡោះជាម្ចាស់បានទេព្រោះការងាររបស់អល់ឡោះមានតែមួយគត់ដល់អល់ឡោះជាម្ចាស់ដូច្នេះដែរអ្នកដែលប្រាជ្ញាថាសហាដាអល់ឡាអ៊ីឡាឡោះអ្នកដែលប្រាជ្ញាថាគ្មានទេម្ចាស់ផ្សេងដែលត្រូវគោរពប្រកបគឺមានតែអល់ឡោះគឺត្រូវតែទាំងពាក្យសម្ដីទាំងការប្រកាន់យកគឺត្រូវតែប្រកាន់យកអល់ឡោះតែមួយមិនអាចពាក្យសម្ដីនិយាយបដិសេធម្ចាស់ដទៃប៉ុន្តែបែរទៅជាទង្វើហើយនឹងការអនុវត្តផ្សេងផ្សេងស្របអខុសពីអ្វីដែលអល់ឡោះមកកប់ប្រើអានឹងគេហៅថាយើងបដិញ្ញាទៅទូអល់ឡោះស្គាល់អល់ឡោះតែមួយហើយបែរទៅជាទង្វើអនុវត្តផ្សេងនោះទេយើងមើលអ៊ីប្នុអាបាសអៃប្នុមស្អូដរ៉ាឌីយ៉ាឡោះហ៊ួនគាត់បាននិយាយថាកាណាណាសុនមីណាលមីណាលអ៊ីនស៊ីយ៉ាប៊ូឌូណាណាសមីណាលជីនហ្វាអស្លាមលជីនវតមស្សកហាអ៊ូឡៃប៊ីឌីនីហ៊ីមគឺមាននៅក្នុងគីតាបប៊ូខារីហ្វីសសហីហហើយនៅគីតាបមូស្លីមហ្វីសសហីមានតែអ៊ីប្នុមស្អូដក៏បាននិយាយថាមានមនុស្សមួយចំនួនក្នុងចំណោមមនុស្សនេះអ្នកខ្លះគាត់គោរពមនុស្សប៉ុន្តែស្ថិតនៅក្នុងចង្កោមពួកជិនហើយដល់ទៅពេលអាជិននឹងវាចូលកាន់សាសនាអ៊ីស្លាមវាទៅជាអ្នកដែលយកជិននោះធ្វើជាម្ចាស់ធ្វើជាអ្នកដែលទីពឹងនោះคล้ายទៅជាអ្នកដែលប្រកាន់មានន័យថាคล้ายទៅជាអ្នកដែលងប់ងល់ទៅនឹងសាសនាដែលដឹកនាំដោយជិនពីអតីតកាលជិននេះកាលមកអតីតកាលក៏ដឹកលើផ្លូវខុសដល់ទៅពេលគាត់ចូលអ៊ីស្លាមមកគាត់បែរទៅជាអ្នកដែលទៅតាមនឹងគឺជ្រុលខ្លួនមិនអាចដកខ្លួនបានទេជិននេះគឺជាសម្ដីរបស់អ៊ីប្រូម៉ាស៊ូដដែលគាត់បានលើកឡើងហើយនៅក្នុងអាយត្តិដែលពពួកអ្នកដែលគេយកធ្វើជាម្ចាស់នោះរកមធ្យោបាយដើម្បីបញ្ជិតខ្លួនទៅនឹងអល់ឡោះជាម្ចាស់ពាក្យថាមធ្យោបាយកាលនេះអ៊ីប្រូម៉ាស៊ូដបានបកស្រាយថាវហុលអ៊ីស្លាមគឺជាអ៊ីស្លាមហ៊ីយ៉ាអ៊ីស្លាមមានន័យថានោះគឺសាសនាអ៊ីស្លាមនឹងឯងចឹងមានតែសាសនាអ៊ីស្លាមតែមួយគត់ដែលជាសាសនាដែលអល់ឡោះហ៊ូស៊ុបហានតាឡាទទួលស្គាល់ហើយជាសាសនាដែលនាំបុគ្គលនឹងទៅរកភាពសុខសន្តិភាពបានទាំងឌុនយ៉ានិងអាខិរ័តស្លាមាត់បានមានន័យថាឌុនយ៉ាធ្វើនៅអ្វីដែលស្លាមបង្កប់ប្រើមានន័យថាបទបញ្ជារបស់អល់ឡោះបទបញ្ជារបស់រ៉ាសូលរបស់អល់ឡោះដល់ថ្ងៃគីយ៉ាម៉ាត់ស្លាមាត់អំពីតនកម្មរបស់អល់ឡោះជាម្ចាស់ចឹងអ៊ីប្រូម៉ាស៊ូដក៏ថាពាក្យថាវ៉ាស៊ីឡាកាលនេះគឺហ៊ីយ៉ាអ៊ីស្លាមគឺសាសនាអ៊ីស្លាមនឹងឯងពាក្យសម្ដីរបស់ពាក្យបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលបានសូត្រខាងដើមត្រង់បន្ទូលរបស់ទ្រង់ថាវ៉ាយ៉ារយូណារ៉ាហ្មាតាវ៉ាយ៉ាខហ្វូនអាហ្សាបាមានន័យថាអ្នកដែលគេយកធ្វើជាម្ចាស់នោះគឺជាអ្នកដែលសង្ឃឹមផលបុណ្យពីអល់ឡោះដល់ពិតប្រាកដហើយជាអ្នកដែលខ្លាចនៅតនកម្មរបស់អល់ឡោះដល់ពិតប្រាកដអញ្ចឹងអ៊ុលាម៉ាបានបកស្រាយថាអ៊ីបាដាត1នឹងមិនទាន់ពេញលេញទេប្រសិនបើមិនខ្លាចហើយមិនសង្ឃឹមផលបុណ្យពីអល់ឡោះជាម្ចាស់មានន័យថាអ្នកខ្លះក៏ធ្វើដល់អត់ខ្លាចអល់ឡោះជាម្ចាស់អានឹងអត់ស្មោះត្រង់ទេហើយការធ្វើនេះមិនមែនធ្វើដោយលេងសើចធ្វើដោយការចង់បានចង់បានអីចង់បានកុសលចង់បានការតបស្នងពីអល់ឡោះស៊ុបហានតាជាម្ចាស់អញ្ចឹងគាត់ថាមិនទាន់ពេញលេញអ៊ីបាដាត់ទេលុះត្រាតែការធ្វើនោះប្រកបដោយការកោតខ្លាចអល់ឡោះតាមបទបញ្ជារបស់អល់ឡោះ
ហើយសង្ឃឹមផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានវ៉តាឡាពីព្រោះពាក្យសម្ដីរបន្ទូលរបស់អល់ឡោះបង្ហាញអំពីអ្នកដែលជាអ្នកដែលកោតខ្លាចអល់ឡោះពិតប្រាកដគឺគេសង្ឃឹមផលបុណ្យពីអល់ឡោះសង្ឃឹមរ៉ហ្មាត់ហើយខ្លាចអាザបរបស់អល់ឡោះហ៊ូស៊ុបហានវ៉តាឡាអញ្ចឹងទាំងនេះគឺជាអ្វីដែលអ្នកនិពន្ធបានលើកឡើងនៅអាយ៉ាត់កូរ៉ានអាយ៉ាត់កូរ៉ាននេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាតកតោនឹងកាលីម៉ាតោហេតនេះយើងត្រូវបោះបង់នៅអ្វីដែលអល់ឡោះហាមឃាត់ត្រូវកុំឈរិកនឹងអល់ឡោះជាម្ចាស់ហើយប្រកាន់យកនឹងអនុវត្តនៅអ្វីដែលអល់ឡោះជាម្ចាស់ប្រើតែមួយគត់អនុបានស្លាមាត់នៅក្នុងការធ្វើប្រតិបត្តិរបស់ខ្លួននៅលើទុនយ៉ានេះហើយទទួលបានផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានតាឡានៅថ្ងៃគៀមនៅនិពន្ធបានលើកឡើងនៅអាយត្តិទី2នៅក្នុងជំពូកឬក៏ក្នុងមេរៀនទី5នេះក្នុងសូរ៉ាអាហ្ស៊ូរ៉ាហ្វអាយត្តិទី26ដល់អាយត្តិទី28ថាអូស៊ូប៊ីឡាហ៊ីមីនឆៃតានិររ៉ាជីមវ៉ៃザកាលអ៊ីប្រាហ៊ីមលីអាប៊ីហ៊ីវ៉កោមីហ៊ីអ៊ីននានីបរប៊ូរអ៊ីននានីបារ៉ាអ៊ុមមីម៉ាបារ៉ាអ៊ុមមីម៉ាតាប៊ូឌូណإلا الذي فطرني فإنه سيهدين وجعلها كلمة باقية في عقبه لعلهم يرجعون من نيتها نبيل نبي إبراهيم عليه السلام بان نجيت كان أبوك ربه قوات هاي ننكرم ربه أبوك ربه قوات تا برقاتنا روك يوم كي ជាស្អាតអំពីអ្វីដែលពួកអ្នកកំពុងតែប្រតិបត្តិមានន័យថាខ្ញុំសូមដកខ្លួនចេញហើយពីអ្វីដែលអ្នកកំពុងតែគោរពសក្ការៈទៅលើផ្លូវខុសអិលឡាហ្ស៊ីហ្វាតារនីលើកលែងតែការធ្វើសក្ការៈចំពោះម្ចាស់ដែលបានបង្កើតរូបខ្ញុំឬសំដៅទៅលើអល់ឡោះជាម្ចាស់ fa innahu sayahdin ពីព្រោះអល់ឡោះ Subhanahu wa ta'ala តែមួយគត់ដែលជាអ្នកនឹងបំភ្លឺបង្ហាញចង្អុលបង្ហាញផ្លូវដល់ពុតប្រកាសដល់រូបខ្ញុំវាយាអាឡាហាកាលីម៉ាតាន់បាកីយ៉ាតាន់ហ្វីអាកីប៊ីហ៊ីលអាឡាហ៊ុមយ៉ារជីអ៊ូនណាប៊ីអ៊ីប្រាហ៊ីមបានចាត់ទុកកាលីម៉ាបានចាត់ទុកពាក្យឡាអ៊ីឡាហាអ៊ីឡឡោះមានន័យថាគ្មានទេម្ចាស់ដែលត្រូវយល់គោរពដល់ពុតប្រកាសគឺមានតែអល់ឡោះនេះគឺជាពាក្យពេចន៍មួយដែលវានឹងបន្សល់ទុកសម្រាប់អ្នកជំនាន់ក្រោយនៃកូនចៅរបស់គាត់សង្ឃឹមថាពួកគេលាអលឡាហ៊ុំយ៉ារជីអ៊ូនសង្ឃឹមថាពួកគេនឹងវិលត្រឡប់ពីការគោរពសក្ការៈទៅលើអ្វីដែលខុសមកគោរពអល់ឡោះជាម្ចាស់តែមួយវិញអញ្ចឹងនេះដែលអ្នកនិពន្ធបានលើកឡើងនេះគឺចង់សំដៅអំពីសម័យនៃអ៊ីប្រាហ៊ីមអាឡៃសាឡាមដែលឪពុករបស់លោកមិនមែនជាអ្នកដែលមានជំនឿនឹងអល់ឡោះជាម្ចាស់យើងដឹងហើយថាឪពុករបស់នប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមគឺជាអ្នកដែលលក់រូបសំណាកសម្រាប់ធ្វើជាការគោរពសក្ការៈនៃសាសនាចំនួននប៊ីអ៊ីប្រាហ៊ីមនោះចា៎នប៊ីអ៊ីប្រាហ៊ីមបានបញ្ជាក់នៅក្នុងអាយ៉ាត់កូរ៉ាននេះគឺចង់បង្ហាញប្រាប់ថាគាត់អត់ចូលរួមទេជាមួយនឹងអ្វីដែលខុសចេញនឹងអល់ឡោះជាម្ចាស់ព្រោះកាលណាមានតោហេតនៅក្នុងខ្លួនមានទទួលស្គាល់អល់ឡោះជាម្ចាស់ដាច់ខាតអត់ទៅធ្វើអំពើចេញនឹងទេពួកពីរនេះអត់ចូលគ្នាបានទេរវាងតោហេតហើយនឹងសេរិកនេះគឺអត់ចូលគ្នាបានទេបើមានតោហេតចំពោះអល់ឡោះគឺដាច់ខាតត្រូវបោះបង់ប្រកាសសេរិកហើយប្រសិនបើបុគ្គលម្នាក់ប្រព្រឹត្តប្រកាសសេរិកគឺតោហេតទទួលស្គាល់អល់ឡោះក៏អល់ឡោះអត់ទទួលយកដែរនេះគឺជារឿងពិតអញ្ចឹងមានន័យថានប៊ីអ៊ីប្រាហ៊ីមបានបញ្ជាក់នៅក្នុងអាយត់នេះបង្ហាញប្រាប់ទៅលើឪពុករបស់គាត់ហើយនឹងក្រុមរបស់ឪពុករបស់គាត់ថាគាត់សុំដកខ្លួនចេញពីអ្វីដែលពួកអ្នកកំពុងប្រតិបត្តិហើយ
កំពុងគោរពសក្ការៈហើយពូននេះជារឿងខុសពូយើងដឹងហើយថាអពុករបស់នប៊ីអ៊ីប្រាហ៊ីមគឺគាត់លក់អបសម្ភារៈទាំងអស់នោះធ្វើសម្ភារៈទាំងអស់នោះគោរពលក់ណាដើម្បីឲ្យគេគោរពសក្ការៈនឹងអានឹងគឺសម័យនោះដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងកូរ៉ានអល់កូរ៉ាននៅក្នុងការបកស្រាយរបស់អ៊ូឡាម៉ាបានបង្ហាញថាពាក្យដែលថាវយ៉ាឡាហាកាលីម៉ាតាន់បាកីតាន់ហ្វីអាកីប៊ីហ៊ីមានន័យថាកាលីម៉ាឡាអ៊ីឡាហ៊ីឡឡោះឡាយ៉ាហ្សាលហ្វីហ្ស៊ូរីយ៉ាទីហ៊ីមីនម៉ៃយ៉ាកូលូហាមានន័យថាពាក្យកាលីម៉ាឡាអ៊ីឡាហ៊ីឡឡោះនេះគឺនៅបន្សល់ទុកសម្រាប់កូនចៅពូជពងកូនចៅរបស់ប្រកបរហូតដល់ចំនួនក្រោយចំពោះបុគ្គលណាហើយដែលនិយាយពាក្យភាសានេះអញ្ចឹងមានន័យថាសម័យនប៊ីយើងមូហាម៉ាត់សាឡាមបរាប់តពីហ្នឹងទៅរហូតដល់នប៊ីអ៊ីប្រាហ៊ីមគឺចាត់ទុកថានប៊ីអ៊ីប្រាហ៊ីមគឺជាឪពុករបស់នប៊ីយើងមូហាម៉ាត់សាឡាមដែរដោយសារនប៊ីអ៊ីប្រាហ៊ីមនេះគឺជាខ្សែដែលនិយាយភាសាអារ៉ាប់ព្រោះយើងដឹងហើយថានប៊ីអ៊ីប្រាហ៊ីមមានកូន2នាក់គឺអ៊ីស្ម៉ាអ៊ីលនិងអ៊ីសហាកនប៊ីអ៊ីស្ម៉ាអ៊ីលនេះគឺជាជនជាតិអារ៉ាប់ហើយនប៊ីយើងមូហាម៉ាត់សាឡាមពូជគូរ៉ូសនេះគឺជាជនជាតិអារ៉ាប់អញ្ចឹងវាតពូជពងទៅដល់លោកឯងដល់លោកឯងអញ្ចឹងមានន័យថាយើងមើលជាក់ស្ដែងកាលីម៉ាស់ដែលនប៊ីអ៊ីប្រាហ៊ីមហើយកាលីឡាអ៊ីឡាហ៍ឡឡោះទទួលស្គាល់អល់ឡោះតែមួយគត់នេះបដិសេធម្ចាស់ដទៃនេះគឺត្រូវបានចាត់ទុកជាការប្រើប្រាស់រហូតដល់ថ្ងៃគេហៅថាកាលីម៉ាស់នេះដាច់ខាតអូម៉ាត់នប៊ីមូហាម៉ាត់ក៏ត្រូវរក្សាវារហូតដល់ថ្ងៃកិយាម៉ាត់ព្រោះពាក្យនេះអត្តន័យរបស់វាគឺទទួលស្គាល់អល់ឡោះតែមួយហើយបដិសេធម្ចាស់ដទៃមានន័យថាមានតោហេតត្រូវបដិសេធសិរឹកនៅអល់ឡោះហូស៊ុបហាន់តាឡាតែអ៊ីនសាអល់ឡោះគឺយើងនឹងលើកយកមេរៀនបន្តនៅក្នុងមេរៀនដដែលនៅមេរៀនបន្តទៀតអ៊ីនសាអល់ឡោះដែលអ្នកនិពន្ធបានលើកឡើងនៅអាយ៉ាតកូរ៉ានហើយនិងហាឌីសជាច្រើនទៀតជុំវិញបញ្ហានៃការបកស្រាយទៅលើកាលីម៉ាស់តូហ៊ីតហើយនិងកាលីម៉ាស់ Shahadati Allah Ilaha Illallah ហាហ្សាវ៉ាសលានាប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីហ៊ីវ៉ាសាប៊ីអ៊ិចម៉ាអ៊ីនអស្សាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោហ៊ីតាអាឡាវ៉ាបារកាតូ